សម្រាប់បានមានផ្សាយដោយបងឲ្យមានផ្សាយទៅលើបញ្ហារឿងបញ្ហាវៀតណាមពីចំនួនខ្ញុំដែលដឹងក្តីគឺយើងដឹកតំណែងឆ្លងកាត់វៀតណាមទៅតែបងពុនហើយឥឡូវនេះដើម្បីធ្វើឲ្យរៀងស្ទះហើយនឹងបង្ខូចកម្ពុជាឬការជីកប្រៃគូណនេះគឺគម្រោងរបស់ BOT ដែលសម្ដេចបងបានប្រជុំគណៈរដ្ឋមន្ត្រីក្នុងគណៈបព្វជិជនណែដែលគេថាគណៈបព្វជិជនយើងជាអាយ៉ងបតទីសម្ដេចបានប្រាប់ហើយមានប្រសាបើទោះបីជាអត់ហើយឡើងចាប់ប្រទៀនចំពោះរឿង BOT ឯកជនក៏សម្ដេចបងនឹងទៅតែជីកឲ្យបានទៅលើអង្គការ1500នឹងការចូលរួមនៃចលនាស្នេហាជាតិប្រជាជនកម្ពុជាដូចគេនិយាយថាម៉េចគេថាដុតកម្ដៅឲ្យសម្ដេចបងនឹងជីកឲ្យបានឆាប់ហើយនឹងមានដំណោះស្រាយមួយរមៀងអរិយអរិយស៊ីអកូនអរិយអាក្បត់ជាតិ3ចំនួនពីមួយពូខ្ញុំលឹកសម្បឿនហាប់កាយព្រឹកដៃឆ្កែរបស់វាហៅខ្ញុំដឹកសេរីនោះណាអាងរេបុកគ្រឿងនោះកំដៅចាស់នោះកំដៅខុបខិតគ្រាជាមួយនឹងបរទេសចោតមកកម្ពុជារដ្ឋាភិបាលកម្ពុជាសិតតែខូចបរិស្ថានហើយគប់ខិតគ្រាជាមួយនឹងអាស៊ីសេរីអាមស៊ីជនច័ន្ទបុតមកវាយបោះចោលកម្ពុជាសុទ្ធតែធ្វើជីកប្រជិកនេះដើម្បីបំរើបរទេសដាក់កងទ័ពបរទេសចិនហើយខ្ញុំមកដុតកម្ដៅហើយគេថាគេដុតកម្ដៅនេះដើម្បីឲ្យសម្ដេចបងហើយនឹងប្រជាជនជីកឲ្យបានឆាប់ទៅដំណោះអូអានេះសិតអាអ្នកចេះរបស់ក្បាច់អានេះចេះ10ហ្នឹងមិនស្មើនឹងបន្ទប់មួយទេព្រោះអរិយអរិយស៊ីណាជាមនុស្សមួយថោកទាបតាំងពីឆ្នាំ1993ខ្ញុំសុំជីវិតបើច្បាស់ខ្ញុំតាប់ដល់អរិយស៊ីតាំងពីឆ្នាំ1993ខ្ញុំមិនតាប់ដល់តាមវាឡើយទេត្រីរបស់ខ្ញុំខ្ញុំសុំជីវិតមកបកជុំគិតបានត្រីខ្ញុំនេះខ្ញុំសូមជំរាបទៅអស់គ្នាណាហើយបាទត្រីរបស់ខ្ញុំនេះណាខ្ញុំលោតពីបឹងអូខេជុំរត់ពីបឹងខ្ញុំចូលទៅលេងចឹងសពោតែធំចឹងតែតូចចឹងខ្ញុំទៅអែបមកច្រាំងហើយរហូតខ្ញុំបានរត់ចូលស្អាតអាជនក្បត់ជាតិ3ចំនួននេះបងប្អូនជនជាតិមានណារក្សាទុកបានទេអត់តញ្ញាណបានរបស់កម្ពុជាឆ្នាំទៅបានទេនេះតញ្ញាណរបស់កម្ពុជា
ណាចឹងខ្ញុំលោតពីបឹងខ្ញុំចូលមកទន្លេខ្ញុំអាចបានលោតពីទន្លេចូលស្រែស្រះរាំងស៊ីខ្ញុំខ្ពើមខ្ញុំខ្ពើមមែនហើយសុទ្ធតែសម្ដេចបងនឹងទិញឲ្យវាលុយ20លានងាប់បើពុកឲ្យលុយតាំងពីឆ្នាំ1993ងាប់ហើយចាក់រកថោកថោកកុហកប្រជាជនបានតែកុហកខ្ញុំទៅអត់ទេនេះរឿងរ៉ាក់ស៊ីអានេះគេប៉ាល់បិញមួយទៀតណាមិនតបបានពាក្យទៅណាខ្ញុំចាំចាំជាមួយតាមរ៉ាក់ស៊ីមកជាមួយលោកអេដាមឡុងរីមកអីកាណាដាគណៈបព្វជិតយើងអត់មានត្រូវការយើងដាក់ជាស្ត្រីអេដាមឡុងរីស្អីអេងចៃអត់យល់យើងយកតាមរ៉ាក់ស៊ីមួយរ៉ាក់ស៊ីមួយគឺថាត្រូវតែបញ្ចប់ហើយនឹងឯកោអីដុតកម្ដៅក៏បានឆាប់នឹងមានដំណោះស្រាយប្រមាណមើលងាយអរិយស៊ីហើយនឹងអាចសុំដូចគ្នាឆ្កែពីក្បាលនឹងណាអរិយស៊ីវាយឲ្យដៃទៅសម្ដេចបងសឹកចេត្រកូលចោលរំដោះប្រទេសកម្ពុជាចេញពីត្រកូលចោលយកមកឲ្យប្រជាជនកម្ពុជាវិញហ៎យកប្រជាហ្វូណុនដៃជូមកគម្រាមទៅលើអធិបតេយ្យភាពរដ្ឋឯករាជ្យរបស់កម្ពុជាឲ្យស្ដារប្រជាធិបតេយ្យឡើងវិញប្រជាធិបតេយ្យអរងស៊ីម៉ៃវាដែលបង្កើតក្បាលវាមកមកថប់ទៀតនេះប្រជាធិបតេយ្យវាដើរជេរបចោលណាហើយហួរសម្ដេចបងហើយនឹងតកោសម្ដេចបងអញ្ចឹងនៅកាន់តាមបានហើយជាមួយអេដាមឡុងរីអញ្ចឹងហើយបើអាឆ្កែមួយទៀតព្រោះខ្ញុំថាបើឯងទីណាអាខំបើឯងខ្លាំងណាឯងចុះទៅដល់ប្រទេសឯងចុះទៅប្រទេសថៃមួយអាចជប់ព្រោះចុះទៅប្រទេសថៃបើឯងចូលកម្ពុជាគេលោកប្រជាជននឹងនេះណាว่าខ្ញុំនេះណាចារកវិញខ្ញុំសូមជម្រាបអង្គរេបុកគ្រឿងណាមិនអាចទេជម្រាបពួកមនុស្សវាបានស៊ីបានចុកដោយសាររាំងស៊ីដែលជាប្រធានហើយធ្លាក់មកស្ដីទីសង្គមជាតិព្រោះអត់ធ្វើអីទេវារស់រស់ស៊ីលោកបាយអញ្ចឹងលោកបាយវាយកអបុកមួយដាក់នៅកន្លែងលោកបាយហើយវាដាក់សង្គមជាតិទៅប្រហែលឆ្នាំហើយលុយទៅណាបានធ្វើអីសម្រាប់ប្រទេសរបស់យើងមានតែចោះអាឃាតនិងនយោបាយសងសឹកខ្លួនឯងទៅត្រូវរើគ្នាជាមួយនឹងអាមេរិកហើយនឹងវៀតណាមមកធ្វើបាបកម្ពុជាណាដល់ហើយថាអីយើងបញ្ឆេះកម្ដៅឲ្យសម្ដេចបងនឹងឲ្យកម្ដៅឲ្យដើម្បីជីកលឿនហើយដំណោះស្រាយខ្ញុំថាអ្នកទាំងអស់គ្នាទុកមិនបានទេទុកអត់បានទេខ្ញុំប្រាប់ឲ្យច្បាស់ព្រោះនេះអពតិ2បាទវារ៉ាស៊ីនេះអពតិ2ខ្ញុំអពតិ2ប្រកាសតែបញ្ជាការជាខឹងនេះព្រោះវាប្រឆាំងនឹងគម្រោងរបស់
បព្វជាជនដែលកំពុងដឹកនាំប្រទេសដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនិងសម្ដេចបងអានេះយងក្រុងសោះគឺមានអាណាបើយើងហ្នឹងយើងមិនអាចត្រូវរឿងបញ្ហាវៀតណាមចេញព័ត៌មានខ្លួនឯងបន្ថែមទៀតជាមួយនឹងអរិយរដ្ឋអរិយពូអរិយរដ្ឋអាស៊ីស្រីបានតែប្រេជីនេះយើងដឹកទំនិញចេញចូលក្នុងប្រទេសយើងគឺក្រៅទៅសមុទ្រអត់ទៅការបងពុនទៅលើអរិយប្រទេសវៀតណាមចឹងហើយបានវៀតណាមរកគ្រប់បែបយ៉ាងដែលសម្រាប់បងបាននិយាយយើងស្ដាប់ដូចបងប្អូននេះហើយចឹងទេឥឡូវនេះគេយកលេសពោះតោះចោលហើយតោះចោលស្អីក៏វាជាធ្វើដែរស្អីក៏វានិយាយកើតដែររឿងនយោបាយការដឹកនាំប្រទេសឲ្យដោះស្រាយប្រទេសជាតិស្មារតីបន្តិចមិនថាអត់មានទេគឺមានតែហៃហួរប្រទេសកម្ពុជាឲ្យចំណេញប្រទេសជាតិខាត់ពីព្រោះប្រទេសកម្ពុជាវាមានគណៈបកប្រឆាំងហើយអរាស៊ីប្រឆាំងតែម្ដងអញ្ចឹងវៀតណាមគេមើលឃើញទេវៀតណាមគេកុំនេះតែដូចចិនអញ្ចឹងគេមើលឃើញចឹងហើយចឹងគេរុញអរាស៊ីនេះរត់អំពើហុកគៀបបាក់សាវាគេជំនួសគេហៅថាអាឃាតហើយសងសឹកនយោបាយរបស់អរាស៊ីណែអាកូនអាក្បត់ជាតិ3ចំនួនបើស្មារតីស្នេហាជាតិនិងស្ថាបនាជាតិគេអាចធ្វើដោយអរាស៊ីចឹងអាក្បត់ជាតិ3ចំនួននេះអាចទៅរត់ចាស់គុកទេពីព្រោះធ្វើនេះវាមានចំណេញឬខាតចំពោះកម្ពុជាគឺចំណេញទៅលើកម្ពុជាដូច្នេះហើយដល់លើនេះផុសផុលលើពិភពលោកស្រាប់បាយឯងមកវាថាបញ្ឆេះកំហឹងឲ្យសម្ដេចបងជីកឲ្យឆាប់អូអានេះល្ងងសោះអានេះចេះតែបែកខ្មៅណាចៅអានេះខ្មៅស្រាញ់សុខសន្តិភាពវាខົບខិតជាមួយវៀតណាមដល់កំពុងមួលមួលបង្កាច់ទៅលើកម្ពុជាគម្រោង BOT សិតតែប៉ះពាល់ទៅបរិហារបាត់បង់ទឹកគ្រប់បែបយ៉ាងដើម្បីធ្វើឲ្យរៀបរៀងកម្ពុជាបន្តែសម្រេចបានសម្រេចបានមិនមែនស្អាតទៅតែជីកឲ្យបានដល់ចឹងគេចង់ធ្វើឯណាបញ្ឆេះកម្ដៅឲ្យសម្រេចបងឲ្យដើម្បីធ្វើការចរចាងាប់ហ่ะអញប្រាប់ឯងច្បាស់ប្រហែលដងហើយរ៉ាស៊ីអញតាមឯងច្បាស់ហើយឯងចោះអាគិតមកមេអញបែរហើយបែរស៊ីណាក់កុំវាសម្ដេចបងទុកឱកាសឲ្យជឿណាតាំងពីរឿងបញ្ហាបបដសន្តិសន្តិរីសន្តិឯងចត់ជឿគឹបរវាងគឹមសខានឹងក្បាលហើយបែរស៊ីអញប្រាប់ឯងច្បាស់ឯងចង់សារជាមួយអញទេមនុស្សឯងនេះណាអញប្រាប់ឯងញុះញង់រួមគ្នាក្បត់ឲ្យខ្មែរស្អប់ខ្មែរហើយឯងបិឆេះកំហឹងទៅអាមេរិកហើយនឹងវៀតណាមរួមគ្នាធ្វើឲ្យប្រឆាំងនឹងប្រជាជនហើយឯងបិទខ្មែរឲ្យសពខ្មែរអញប្រាប់ហើយឯងគ្មានវាសនាមកដឹកនាំប្រទេសរបស់អញទេពីព្រោះឯងមានកម្រិតមួយចង់អាឃាតទៅលើនយោបាយសងសឹករកស៊ីហើយឯងឲ្យឆ្កែឯងនិយាយបើលើអញស្ទឹកទៅបកសេចក្ដីអញបកសេចក្ដីអូស្ត្រីបញ្ជូនអញទៅកម្ពុជានឹងអាមកអង្រែបុកគ្រឿងណាអរាស៊ីឯងប្រាប់វាផងអូខេ
ឯងទៅប្រាប់អាសេរីសង្គមជុំដែលឆែរបស់ឯងមិនបាច់មកអូស្ត្រីទេហើយមិនបាច់ហៅអញទៅអាមេរិកទេឲ្យជុំទៅប្រទេសថៃអាទៅលោកមូលលេងអញនៅក្នុងប្រទេសថៃបានគេលោកកម្ពុជាគេលោកប្រជាជនស្អប់ឯងអាខំណាសង្គមណារាសីឯងឆែបងបើឆែឯងវាយសម្ដេចបងអញវាយក្បាលឯងអញយងរែកបុកគ្រឿងវាយក្បាលរាសីដែលឯងជាជនក្បត់ជាតិឯងជាកូនក្បត់ជាតិអាបីចំណត់តែមើលអញច្បាស់អញលូតពីបឹងអញចូលទន្លេអត់បានលូតពីទន្លេចូលស្រះរបស់ឯងទេស្រះឯងគឺស្រះពុះពេញទៅដល់ព្រមនិយាយពីស្អុយរលួយណ៎ឯងនឹកបឹងជាមួយអញហើយឯងស្អុយរលួយណ៎ពុករលួយឯងស្បត់ឲ្យងាប់បពុយឯងទៅបើឯងមិនពុករលួយពេលឯងពុករលួយលើប៉ាសពត3លានដុល្លារហើយឯងមកអួតឯងថាសម្រាប់បងនឹងទិញក្បាលឯង20លានដុល្លារឯងអត់យកអាណិតឯងទៅមុខឯងមិនយកឯងលួចបោកប្រជាជនអញឡើងវិញខ្លួននៅក្រៅប្រទេសមើលឯងយករួចតើលួចដែរឯងបានបោកប្រជាជនអញតាំងពីឆ្នាំ2000 2005មកនេះដាក់ចេញមកក្រោយអញឆ្នាំ2015អរិយស៊ីឯងយកទៅវិញតើឯងរួចតើឯងបានបង្កើតអាជីវកម្មយករិទ្ធប្រជាពលរដ្ឋបាញ់មកធ្វើរាបុកលឹកដើម្បីនិយាយអាជីវភាពរបស់គេនេះមកបងមកណាអរិយស៊ីឯងកែមកឯងចេញពីប្រទេសអញពីអាយុ5ឆ្នាំ7ឆ្នាំហើយទៅនៅវៀតណាមហើយទៅសុខភាពជាងឯងអបានរួមរស់ជាមួយប្រទេសកម្ពុជានៅក្នុងរបបវៀតវិគិតខ្មែរក្រហមហើយឯងបានរស់នៅក្នុង7មករាទេដោយមកអាថោកឯងអាបោកចឹងឯងថោកឯងចឹងឯងបោកហ្នឹងហើយទាំងពាក់ឯងឯងឥឡូវនេះឯងសួរតាគណៈបកសង្គ្រោះជាតិឯងហើយនឹងគណៈបកប្រជាជននឹងអាណាមួយឯងយកវត្តទេឥឡូវនេះមើលឯងឆ្លៃពីឯងមើលរ៉ាស៊ីឯងថាឯងគេបណ្ដៃធ្វើយោបាយចោលអាគេដូចឯងយីរ៉ាស៊ីឯងមកដល់កាណាដាឯងធ្វើស្អីខ្លះឯងយីខ្លះឯងដឹងខ្លួនឯងបើឯងចោលតែរីងសម្ដេចបងគេតកោចោលអញ្ចឹងមិនថាអង្គការសហជីពទុកក៏អីហ្នឹងគឺទុកតែអីឲ្យចោលដែលសម្ដេចបវរមហាទេពតីទៅឆៃការនៅអង្គការសហជីពមកបញ្ជាក់ច្បាស់ហើយកម្ពុជាអត់ត្រូវការកងទ័ពបរទេសនៅក្នុងកម្ពុជាទេតែឯងចោតឯងចោតថាគេទាំងជីកព្រែកជីកនេះតក់ហល់មិនអីគេតក់ហល់គេសិក្សាគ្រប់ជុំជួយទាំងអស់ដែលអញសុំណៃសម្ដេចបងឲ្យលើកលែងទោសឲ្យអញនឹងការខុសឆ្គងប្រមាថមើលងាយគាត់គឺថាមានការសន្តោសប្រណីឲ្យអញចូលរួមសំផុតព្រែកជីកហ្វូណនដែលចូលបើឯងវិញគឺមិនទេអាថោកទៀតអាជនក្បត់ជាតិអាកូនក្បត់ជាតិ3ចំនួននេះរ៉ាងស៊ីគេធ្វើត្រូវឯថាគេធ្វើខុសគេធ្វើខុសឯថាគេខុសហើយយកតែភាពអវិជ្ជមានហើយយកប្រជាធិបតេយ្យឲ្យប្រជាកម្ពុជាស្ដារប្រជាធិបតេយ្យឡើងវិញឯខ្វាក់ខួរទីអីតារ៉ាងស៊ីឯខ្វាក់ខួរទីអីឯសួរឯអាយបានធ្វើអីប្រទេសបងហើយកាលពីអាយពុកអលួយទៅលើប៉ាសពត3លានដុល្លារមើលអាយពីអញមើលអាយទេហើយអាយដើររីវិញប្រជាជនអញនឹងឡើងរីងខ្លួនក្រៅប្រទេសទាំងអាគឹមសខាទាំងក្បាលឯងប្រមូលលុយគឺថាដើរទៅប្រមូលលុយអត់មានរឿងធ្វើអីកើតកើតពីរឿងបញ្ហាដើរប្រមូលលុយហើយអាយមកចោះអាធិត
ទៅលើគម្រោងអាឡៃព្រែកជីកអីហ្នឹងគូនដល់ដាក់ជួទៀតហើយសួរឲ្យមានគូក្បាលដែរតាំងខ្លួនឯងជាអ្នកប្រកបណាបបឆាបឆាជាងឯងប្រឆាំងដើម្បីស្ថាបនាសង្គមជាតិនិងបំរើប្រយោជន៍កម្ពុជាប្រជាជនកម្ពុជាឬប្រឆាំងចងអាឃាតឲ្យនឹងសងសឹកដោយឯងអារ៉ង់អារ៉េស៊ីដែលជាប់បានធ្វើកន្លងផុតមកសម្រាប់អញក្នុងអញជាកូនដែរណាហើយឯងថប់ពលរាជាណាអញប្រាប់ឯងអញវាយឲ្យឈួរអេប្រាប់ឆ្កែផោះអង់គ្លេសបុកគ្រឿងណាអាធំណាដែលវាយកប្រពន្ធមកណាហើយអាក្បាលឯងអាថោកជាបាយក្បត់ហើយកាត់ដីឲ្យមកបួនខែតាណាឯងកាត់ដីបួនខែតាកុកសប្រពន្ធអាឆ្កែឯងអាស្រីសុខុមអញប្រាប់ឯងច្បាស់ដល់លោកឆានីលោកឆានីឯងបើស្គាល់បបអាឆ្កែបោះអារ៉ាស៊ីណាអាសង្គមណាដល់វាឲ្យខ្ញុំទៅរកហើយណាអំបាច់ទេអំបាច់ទេណាឲ្យវាចុះទៅប្រទេសថៃវាហោះពីអាមេរិកទៅប្រទេសថៃខ្ញុំហោះពីអូស្ត្រីទៅប្រទេសថៃដូចយ៉ាងណាចំរៃក៏តាអាពីក្បាលដូចគ្នាអារ៉ាស៊ីហើយនឹងអាខុំដូចគ្នាដូចគ្នាអត់និយាយអំពីរឿងបញ្ហាស្មារតីបន្ថែមទៅលើចំណុចខ្វះរដ្ឋាភិបាលទេគឺថាចង់អាគៀតហើយនឹងសងសឹកនយោបាយនេះវាទៅតែមកលោកឆានីនេះវាទៅតែយកវាទៅតែអាមេរិកបដាក់នឹងវាទៅតែកម្ពុជាមិនថោកដោយអារ៉ាស៊ីស្អីវិញគេកាត់ហ្នឹងលោកតោះចោះលើអស់បោកបានហើយដល់អស់បោកដូចបានវាទៅបកកើតចោះណាប្រជាទេឲ្យអ្នកបោះមួយសួរយើងអត់ខ្វល់ទេណានៅលោកឆាននេះក្រោយពីអរិយជីយើងយកទាំងអស់យើងទៅទួលដៃដែរអាយអាដាមលោកជំទាវនៅក្នុងគណៈបកប្រឆាំងដែលមានអរិយជីដែលជាមនុស្សមួយថោកទីបាបសាប្រឆាំងនឹងគ្រូនន់ដៃជូដែលខ្ញុំមកស្គាល់ពួកនឹងទេលោកតែវាចេះណាលោកខ្ញុំមិនខ្ញុំដឹងថាប្រទេសអាមេរិកធំធំជាងអូស្ត្រីទៀតយ៉ាងអូស្ត្រីធំដែរកាន់តែមករត់ទេយើងឃើញតាមបណ្ដាញសង្គមណាសម្ដេចបងក៏បានមានប្រសាសន៍ហើយពីរឿងបញ្ហាគម្រោងដីជួរពួកនោះនេះបើលោកអាយុប្រហែលប្រខែខ្ញុំពីគ្នាយើងដឹងហើយណាបើអរិយស៊ីអត់ដឹងទេអរិយស៊ីអត់ដឹងទេពូវានៅក្នុងប្រទេសកម្ពុជាវាមានអាយុ7ឆ្នាំទេអញ្ចឹងវាចេញទៅនៅប្រទេសវៀតណាមហើយទៅនៅសូវៀតអញ្ចឹងវាអត់ដឹងទេវាអត់ដឹងការខាតបង់ដែលយើងត្រូវបង់ពន្ធឲ្យវៀតណាមយើងដឹកតំណែងឆ្លងកាត់ទៅវៀតណាមអញ្ចឹងបើកូនណាលោកធ្វើកំពុងសោមួយហើយកំពុងសោដល់ដល់នេះយើងជីកប្រៃពូនននេះសារព័ត៌មានកង្ធើណារបស់វៀតណាមខៃនៅអាវអ៊ីស្រាអែលរបស់អាមជាជនកាន់បុតនេះនាំគ្នាវាយដល់ពេលសម្ដេចលោកទៅគាត់ប្រជាជនកម្ពុជាទូទាំងប្រទេសកម្ពុជាហើយកើតផ្ទះហើយបាក់ប្រឆាំងផងឥឡូវវាប្រើស្រីសេនាយុវមិនទេវាបច្ឆេះកំហឹងឲ្យសម្ដេចបងអាសម្ដេចអីសម្ដេចបងឲ្យខឹងជាបាត់ឆាប់
ចរិតថោកនេះថាខោនេះអាចរិតបោករបស់រាំងស៊ីចរិតបោករបស់រាំងស៊ីចរិតបោករបស់វាគឺចឹងអានេះតោះចោលហើយយើងមកតោះចោលវារកគ្រប់របិចទាំងអស់អានេះចេះដល់បាអារាំងស៊ីចេះដល់បាវាមិនស្មើនឹងប្រសពមួយទេរឿងនយោបាយរបស់សម្ដេចបងៀបចុះសោពេលមកទីទៀតគាត់តែរឿងក៏រឿងកប៉ិចកប៉ុកណាអារឿងអត់បានការសោះណាគូវាយកមកនិយាយការដែររ៉េស៊ីហើយវាចោលទៅគ្រូសាតាកូនរបស់សម្ដេចបងសុទ្ធតែកូនចោលលួចទូនិយាយការណាអានេះធ្វើនយោបាយសងសឹកដូចថាវាធ្វើជាមួយសម្ដេចកូនប្រាំនេះអារ៉េស៊ីអ្នកពេលអីគង់តែវិនិច្ឆ័យអ្នកពេលវិចិត្រវិនិច្ឆ័យវិនិច្ឆ័យហើយអាចកោហើយនឹងបញ្ចប់ទៅលើនយោបាយចោះអាគិតហើយនឹងសងសឹកយកតែភាពអវិជ្ជមានរបស់រដ្ឋាភិបាលហើយនឹងឲ្យរដ្ឋាភិបាលស្ដារប្រជាធិបតេយ្យឡើងវិញហើយប្រជាធិបតេយ្យម៉ែវាម៉ែអរិយស៊ីអរិយស៊ីបើកាត់ក្បាលវាមកប្រជាធិបតេយ្យដាក់ហើយហួរសម្ដេចបងសេដ្ឋកោចោលនឹងប្រជាធិបតេយ្យហើយបាទដូចគ្នាហ្មងអារាំងស៊ីអានឹងអាសង្គមដូចគ្នាអាពីរក្បាលដូចគ្នាវាអត់និយាយអំពីរឿងបញ្ហាប្រទេសជាតិរឿងបញ្ហានយោបាយក៏គោកាយទៅរឿងបញ្ហាគ្រួសារនេះក៏ថោកហ៎ថោកទាំងអរិយអារាំងស៊ីថោកទាំងអាសង្គមហើយពួកឲ្យខ្ញុំថាអញ្ចឹងបើថាអីខ្លាំងទេខ្ញុំរងចាំមើលពីរណាលោកឆាឌីឆ្កែរបស់វាបាននិយាយប្រាប់ហើយណាពួកតាមបណ្ដាញសង្គមវាថាពួកអរិយស៊ីនៅក្នុងប្រទេសអូស្ត្រីទីក្រុងស៊ីដនីហើយមែលប៊នណាថានឹងដាក់ពាក្យដកសេចក្តីខ្ញុំបញ្ជូនទៅកម្ពុជាវិញខ្ញុំថាបើឯងធ្វើបានអរិយស៊ីឯងនិយាយឲ្យធ្វើតែឆ្កែនិយាយធ្វើបើថាឲ្យធ្វើទីឯងឆ្កែសោះມັນឆ្កែទីឯងសឹកទៅយ៉ាងគេប៉ះវិញចាំតែខ្ញុំស្គាល់ចារឹកអានេះតាំងពីដើមទៅស្គាល់ចារឹកតាំងពីឆ្នាំ93មកខ្ញុំមិនស្គាល់ហើយពួកខ្ញុំមិនដាច់ស្គាល់អរិយស៊ីទេពីវិញគុំមិនដាច់ឃើញមុខអរិយស៊ីទេណាចារឹកអានេះស្អីយើងណាមនុស្សនេះថោកទៀតបាទមនុស្សនេះនិយាយពីវាថាគេបាបសាណាអានេះមហាបាបសាអានេះចេះមើងងាយខ្មែរបាទយើងមើលណាអាតាលីមួយបួសនៅជាមួយពុទ្ធបន្ទិញណានិយាយពីរឿងបញ្ហាស្អីណាអឺអារាំងស៊ីទាំងអស់ហ្នឹងណាវាឃើញស៊ីបាយទៅហើយចារឹកវាគឺចឹងអត់សាហាវធាត់ទេមើលដូចគេសម្បាប់ចឹងមិនដល់វាណាមួយដេកឥឡូវទៅអត់មានឲ្យឆ្កែលេងមួយអាខុំអាងរែកបុកព្រឹងលេងចឹងបាទខ្ញុំប្រាប់ថាឯងដល់ពេលហើយអំពើដែលវាបានសាងជាមួយសម្ដេចកុំព្រះអារាំងស៊ីមិនបាច់ជាក្រោយទេទៅជិតប្រាប់ចឹងកាលនេះខ្ញុំក្នុងជាអតីតវីរៈយុទ្ធជនការពារសន្តិភាពណាការនៅរំលោភសន្តិភាពក៏យើងមានសន្តិភាពវិឈានទៅការអភិវឌ្ឍទីមួយមកដំណាក់កាលទីមួយគឺការពៀសសន្តិភាពយើងអត់ទៅការសង្គ្រាមបាទប៉ុន្តែអតីតឆាននេះតាំងពីឆ្នាំ1995មកដល់បច្ចុប្បន្នអារ៉ាស៊ីអត់ទាន់បានធ្វើអ្វីសម្រាប់ប្រទេសហើយគុំនិយាយថាអូ
សំណងឯងជាបងចេះរំលាយសង្គ្រោះជាតិតតចោលទៅបើនៅសង្គ្រោះជាតិរវាងអរិយអរិយស៊ីហើយនឹងគឹមសខាប្រជាជនកម្ពុជាវិញនេះគឺប្រកាសវិញទេពួកខ្ញុំស្គាល់ច្បាស់វិញបាទមើលរឿងប៉ុណ្ណាវាវាសុខិតធ្វើនៅអង្គើថោកទីរបស់វាវាហ៊ានចូលដៃជាមួយនឹងវៀតណាមវាហ៊ានចូលដៃជាមួយនឹងអាមេរិកវាប្រមោះប្រមាថទៅអស់ធ្វើប្រឆាំងដល់ឥឡូវវាទៅលែងរួចវាទៅជាបែរថាវានឹងចូលឲ្យសម្ដេចបងនឹងធ្វើឲ្យបានឆាប់ទៅខ្ញុំមិនដែលឃើញនយោបាយថោកទីរបៀបអរិយស៊ីនឹងជំនាញប្រជានេះឯងបាទតើវាខាតដូចណាពីដើមនៅប្រជានេះឯងនឹងចំនួនអាយុដូចខ្ញុំពី70ឡើងតើយើងដឹកទំនិញឆ្លងកាត់វៀតណាមជាងទៅបងពុតគេសិក្សាយ៉ាងច្បាស់លាស់គេសិក្សាគ្រប់ជ្រុងជ្រោយគេមុននឹងធ្វើគឺថាអានេះខົບគិតជាមួយនឹងរដ្ឋការហាណូយហើយនឹងអានេះសំលេងអានេះគេហៅថាព័ត៌មានដើម្បីបន្តិចបង្អាក់រៀបរៀងកពុះបេតិកភណ្ឌរបស់សម្ដេចបងខ្ញុំជំនាញមកគ្រាន់តែចេញនឹងព្រមខ្ញុំអត់មានខ្លាចព្រោះពួកខ្ញុំឃើញរបៀបពួកអាអបប្រឆាំងដែលសុំចុះចូលដល់ពីដល់ខ្ញុំសុខលេអខ្ញុំថាខ្ញុំធ្វើការមួយអាទិត្យឲ្យអូស្ត្រីចប់ហើយណាបាទខ្ញុំទៅខ្ញុំទៅណាហើយខ្ញុំដាក់ពាក្យធ្វើអត់ចេះធ្វើដូចចេះប៉ុន្តែដល់ពេលរឿងបញ្ហាពេលជីវពួកដល់នេះខ្ញុំសុំសម្ដេចបងនេះចូលរួមណាឲ្យគាត់លើកលែងទុកឲ្យខ្ញុំតែខ្ញុំបានប្រមាថការធានរឿងបញ្ហាប្រមាថមើលងាយអស់ទៅសម្ដេចហ្នឹងតែបងហ្នឹងឥឡូវគាត់លើកលែងទុកខ្ញុំឲ្យខ្ញុំចូលអញ្ចឹងពេលដែលប្រេកជីកពួកនាំចាប់ផ្ដើមគឺខ្ញុំចូលទៅក្នុងកម្ពុជាចូលរួមសម្ពោធណាខ្ញុំប្រាប់បច្ចុប្បន្នចង់វាឥឡូវវាអស់ខ្សល់ហើយវាអស់តជ្រោះហើយវាតជ្រោះវាហើយមិនតជ្រោះទេវារកកលឹះដើម្បីឲ្យសម្ដេចបងហ្នឹងចរចាជាមួយវាដើម្បីឲ្យវាចូលច្រកកម្ពុជាឲ្យវាចូលក្នុងកម្ពុជាមិនខ្វះទេប្រជាជនកម្ពុជាច្រើនណាស់គេរងចាំអូក្បាលអាតនដិតរត់ចោលគុកនេះឡើងតឡាការពីពួកវាមានបណ្ដឹងប្រមាថស្ដាច់សុទ្ធតែកាត់ប្រកេះទេណាអីសេហមនីលោកមានដឹងអីគាត់មិនដឹងអីលោកតាំងពីដឹងក្តីមកលោកតរំតាបំបាលេណាហើយថតរឿងពាក់ពាកម្មាជាមួយមីសាស៊ីស្បោនេះអានេះថតគេមែនអារៀងស៊ីនេះមហាសាថតនឹងបអត់ពីខ្ញុំទេលោកឆានីនេះពាក់ហើយតាំងស្នេហាជាតិណាអាឆាយវាព្រោះស្នេហាជាតិស្នេហាជាតិអីពួកអង្គួយតាំងពីដើមមក3រៀលដុល្លារយ៉ាងណាបានវាចងអាគិតណាជាមួយអរិញសម្ដេចកុំបែអញ្ចឹងយុគនេះហាចាំតាមតានជាជួបជាមួយនេតិអតីតវីរៈយុទ្ធជនការពារសន្តិភាពបើខ្ញុំតោះទៀតខ្ញុំសុំសុំប្រជាណាពួកខ្ញុំទៅរៀបចំដល់ម៉ោងខ្ញុំបាទសុំអរគុណសុំពីពី